ទៀតហើយចង់ប្រាប់ថាខែវិជាខែហើយខាងវិជាកសិករយើងគឺធ្វើស្រែចម្ការឥឡូវខែនេះគឺទៅជាដូចទាំងអស់គ្នាបានឃើញហើយអញ្ចឹងខ្ញុំចង់ណែនាំឲ្យអ្នកទាំងអស់គ្នាទៅមើលវីដេអូពេលដែលគាត់ធ្វើស្រែចម្ការទាំងអស់គ្នាអឺធ្វើមានការបកមិនស្ទូងTill I get up, time is barely on our side. I don't wanna waste what's left. The storms we chase are leading us, and love is all we'll ever trust. Yeah, no, I don't wanna waste what's left. And on គ្រប់អាត្មាប្រកបកិច្ចការគ្មានខ្វល់ខ្វាយហើយប្រកបកិច្ចការគ្មានខ្វល់ខ្វាយត្រណោះមានលឺលឺតវ៉ៅយំអោតមានមុំប្រកបតន្ត្រីកាយព្រឹកព្រីឆ្លងផុតដងព្រឹកព្រៃបងទឹមក្របីដឹកស្រីទៅស្រែពន្លឺព្រៃព្រៃចាំងពីដួងខាស្រអែមយាស្នែគេលើភ្លើបងហើយស្រអែមយាស្នែគេលើភ្លើបងត្រណោះកាឈើក្រអូបមត់មកកែកាច់បាច់ត្រង់ចងជារំយោលក្រឡាញ់កកកងការៀបអង្កោស្រុកស្ដៅកណ្ដាលរីកស្រស់ប្រាំប្រៃអើយត្រណោះវាលស្រែធំឥតបីពីធ្លាក់ថ្មីថ្មីទៅកាត់ថ្លាខ្យងហើយអើយភ្លៀងធ្លាក់ថ្មីថ្មីទៅកាត់ថ្លាខ្យងហើយបងនាំអូនងូតសបាយកន្លងក្បងទឹកលៀងខ្នងផ្សងកុំប្រត់ណាកុសលផលកម្មមិនទៀងទាត់តាមមកបង្រត់ឲ្យប្រត់បាន